channel K7758.
chi mui rup bom da chak tong khnom hai roi ko poy prae khua ai na te pi on ke cha tha mun chong khoen srei na nai kbai bom trae pi rup on tat te te pe ni smuon on mien kat dong bom khlas te pe dai ot te chao rup bom ta ram bom ve chi pon na ta bom ko srai prae ve na rư mo srai prae tevada rư ko srai suon tevada lue lop ni mien pie son ni cha pat rư te pat rư te ពីកន្លែងជីវិតពងពងវិញព្រោះតែបាត់បង់រូបអូនឃ្លាតមិនស្រួលជារៀងរហូតហេតុអ្វីអូនមិនទុកពេលឲ្យបងយើងរួមសន្យាហើយណាស្នេហ៍ស្នងអូនទុកឱកាសឲ្យបងមើលថែនួនអូនចាំដូចមិនសន្យាសន្យាឲ្យបងនៅក្បែរសន្យាឲ្យបងមើលថែសន្យាថានឹងរួមរស់ជាមួយរូបបងដល់ចាស់កងខ្នងហេតុអ្វីក៏ប្រែប្រែព្រោះឯណាទៅពីអូនវាចាថាមិនចង់ឃើញស្រីណានៅក្បែរបងត្រូវពីរូបអូនតែពេលតែពេលនេះស្នួនអូនមានគិតដល់បងខ្លះទេពេលដែលអត់ទៅចៅរូបបងតារំបងវាជាប៉ុណ្ណាតែបងគួរស្រែកប្រាប់ឯណាឬមួយស្រែកប្រាប់ទេវតាឬក៏ស្រែកសួរទេវតាលើលោកនេះមានពាក្យសន្យាពិតឬទេពិតឬទេតើអ្នកណាដឹងជួយប្រាប់ខ្ញុំផងហើយខ្ញុំបានជួយពាក្យសន្យាថាគ្មានទេពាក្យសន្យាថាស្រឡាញ់ស្មោះមួយនឹងមួយរឹកមិនអាចពាក្យសន្យាថានឹងៀបការជាមួយហើយមិនទុកពេលឲ្យបងយើងធ្វើសន្យាហើយណាស្នេហ៍ស្នងអូនទុកឱកាសឲ្យបងមើលថែនួនអូនដល់គ្រាចុងក្រោយយើងសច្ចាហើយណាពុំងាសំបីតែពេលមួយគ្រាក៏រួមពុំងាមិនផ្ដល់ឱកាសពេលនេះជីវិតបងគ្មានអីព្រមតែស្រីឆានែល K7568